បងប្អូននេះគឺជាការចែករំលែកខ្ញុំថតឲ្យបងប្អូនមើលហើយទីទៀតខ្ញុំនឹងប្រាប់បងប្អូនថាខ្ញុំឈឺអីមួយរយៈពេលកន្លងមករៀងធំដែរហើយនេះជាពោតបារាំងបងប្អូនខ្ញុំស្ងោស្ងោញ៉ាំលេងបងប្អូនទីទៀតខ្ញុំនឹងប្រាប់បងប្អូនថាខ្ញុំកើតអីមួយរយៈពេលធំនេះតែខ្ញុំចង់ឲ្យបងប្អូនមើលសិនថាខ្ញុំកំពុងតែស្ងោអាហ្នឹងខ្ញុំស្ងោខ្ញុំស្ងោវាខ្ញុំញ៉ាំមានអំបិលម្រេចជ្រលក់ក៏បានឬធ្វើទឹកត្រីកោះកុងអីជ្រលក់ក៏បានដែរហើយស្ងោវាយើងដាក់ប៊ីចេងស្ករអីស្រេចតែបងប្អូនទៅឥឡូវនេះខ្ញុំលើកដើម្បីដាក់ចានហើយប្រាប់បងប្អូនបន្តទៀតថាខ្ញុំឈឺអីនេះបងប្អូនណាខ្ញុំលើកមកដាក់ចានហើយហើយខ្ញុំធ្វើទឹកជ្រលក់បងប្អូនចង់ជ្រលក់មួយអីជ្រលក់ទៅហើយខ្ញុំប្រាប់ពីប្រភេទជំងឺដែលខ្ញុំឈឺខ្ញុំហើមជើងបងប្អូនខ្ញុំហើមជើងមួយចំហៀងខាងស្ដាំហើមរហូតដល់ថ្នាក់ដើរអូសបងប្អូនហើយការដែលខ្ញុំឈរគឺខ្ញុំឈរខ្ញុំឈរអត់បានទេខ្ញុំឈររយគឺខ្ញុំរយខ្លាំងមែនតើបងប្អូនខ្ញុំឈឺរយៈពេលប្រហែលជាខ្ទង់មួយខែហើយប្រហែលជាមិនមែនប្រហែលទេគឺខ្ញុំមានបញ្ហាសុខភាពកម្រងនោមកម្រងនោមហ៎បងប្អូនគឺកម្រងនោមខ្ញុំគឺពិបាកមែនតើខ្ញុំមិនបាច់ប្រាប់ថាខ្ញុំមិនមិនទេពីព្រោះខ្ញុំអត់ចង់និយាយអីឲ្យវាច្បាស់ច្បាស់ពេកណាហ្នឹងហើយបងប្អូនខ្ញុំឃើញវីដេអូមួយគេចេញពីផ្លែពោតបារាំងហ្នឹងបងប្អូនខ្ញុំញ៉ាំរយៈពេលតែ3ថ្ងៃ2ថ្ងៃនេះខ្ញុំធូរខ្លាំងមែនតើអានេះជាថ្ងៃទី3បងប្អូនគឺបាត់ហើមគឺបាត់រយគឺខ្ញុំស្រួលស្រួលជើងខ្ញុំជើងខ្ញុំបាត់ហើមគឺខ្ញុំឈរតាំងពីព្រឹករហូតដល់ស្មន់នេះម៉ោងម៉ោង1ម៉ោង2ខ្ញុំឈរអត់ម៉ោង1:72ហើយខ្ញុំឈរអត់រយជើងទេហើយខ្ញុំមើលតែជើងខ្ញុំគឺអត់ហើមខ្ញុំធ្លាប់រយជើងហើមជើងរហូតដល់ថ្នាក់ខ្ញុំធ្វើការអីអត់កើតគឺខ្ញុំអង្គុយធ្វើវាធ្វើឧទាហរណ៍ខ្ញុំចង់បោសផ្ទះខ្ញុំអង្គុយហើយខ្ញុំអង្គលដើម្បីបោសផ្ទះដល់ម្លឹងណាបងប្អូនណាខ្ញុំចង់ប្រាប់អញ្ចឹងខ្ញុំញ៉ាំតែ2ដងឯងអូលទ្ធផលចេញមកគឺស្ដែងស្ដែងឥឡូវខ្ញុំញ៉ាំនេះញ៉ាំលើកទី3អញ្ចឹងបងប្អូនមានបញ្ហាដូចខ្ញុំកម្រងនោមរហូតដល់ថ្នាក់ហើមជើងដើរអត់រួចដល់ថ្នាក់ដើរអូសជើងដល់ថ្នាក់សពុនដូចថាឈររយហ្មងបងប្អូនរយហ្មងប្រាប់បងប្អូនថាខ្ញុំរយខ្លាំងបងប្អូនរយរហូតដល់ថ្នាក់មួយមិនបាច់និយាយទេបើនិយាយពីរឿងហើមវិញបងប្អូនឲ្យធំជាងក្បាលទៅទៀតអញ្ចឹងមកមួយរយៈនេះខ្ញុំថតចម្រៀងអីខ្ញុំអត់សូវឈរទេតាមខ្ញុំឈរតាមមួយបត់អីខ្ញុំចាប់ដើមចុកខ្លាំងមែនតើនេះជាផលប្រយោជន៍នៃពោតបារាំងបងប្អូនអរគុណច្រើនអញ្ចឹងខ្ញុំប្រាប់បងប្អូនបានប៉ុណ្្នឹងណា។